ទោះការរិះគន់ពេញបណ្ដាញសង្គមបទចម្រៀងមុនអូនមានប្តីបងនៅឯណាអស់លោកអ្នកនាងនិងប្រិមិត្តជាទីមេត្រីចាគឺលោកអ្នកបានជ្រាបហើយកាលពីប្រហែលថ្ងៃកន្លងមកនេះគឺមានរឿងរ៉ាវមួយចាដែលត្រូវបានแชร์ពេញបណ្ដាញសង្គមគឺពាក់ព័ន្ធជាមួយនឹងបទចម្រៀងមួយបទដែលមានចំណងជើងថាមុនអូនមានប្តីបងនៅឯណាដោយអ្នកខ្លះគឺបានចាដាក់រូបភាពតាំងជានារីរងគ្រោះដែលត្រូវស្វាមីវាយចំមុខចំមាត់ដោយសារតែសេះនៅបទចម្រៀងមួយបទនេះចាកាលពីចាប៉ុន្មានថ្ងៃកន្លងផុតទៅរហូតមកទល់ពេលនេះផងដែរគឺនៅតែមានការផ្ទុះការរិះគន់យ៉ាងចាស់ដៃពីសំណាក់ប្រិមិត្តអ្នកនិយមស្ដាប់បទចម្រៀងខ្មែរនៅលើបណ្ដាញសង្គមចាទៅលើបទចម្រៀងមួយបទដែលមានចំណងជើងថាចាមុនអូនមានប្តីបងនៅឯណាដែលច្រៀង cover ដោយកញ្ញាវីតាចាំបទចម្រៀងមុនអូនមានប្តីបងនៅឯណាក៏ត្រូវបានកញ្ញាវីតាយកមកច្រៀង cover កែទំនុកដើមច្រៀងឡើងវិញចាយកពីបទដើមរបស់នីជើមគឺបទមុនបងមានប្រពន្ធអូននៅឯណាដែលនិពន្ធទំនុកច្រៀងដោយហៀងមេងហួរក្នុងផលិតកម្ម Sunday ចេញតាំងពីអំឡុងខែធ្នូឆ្នាំ2020ហើយតាមរយៈបទចម្រៀងមួយបទនេះក៏សង្កេតឃើញថាមានសន្ទុះអ្នកចូលទស្សនាច្រើនផងដែរចាគឺដល់ទៅជាង4លានអ្នកកន្លះឯណោះចាមានមតិរិះគន់ជាច្រើនលើកច្រើនសារការដែលអ្នកនិពន្ធសរសេរបទនេះឡើងកែទំនុកដើមគឺហាក់ដូចជាបន្ទាបបន្ថោកតម្លៃរបស់ស្ត្រីខ្មែរនិងហាក់ដូចជាបង្ហាញពីការផិតក្បត់គ្នានៅក្នុងសង្គមខ្មែរហើយចំណែកឯមតិមួយទៀតបានលើកឡើងថានារីដែលមានប្តីខមមិននឹងសេរបទនឹងប្រយ័ត្នប្តីវាយសំលេងអមដោយរូបចាស់ភាពបែកមុខបែកមាត់របស់នារីផងដែរទូយ៉ាងមតិមួយចំនួនទៀតក៏បានលើកឡើងថាការផិតក្បត់ការសហាយស្មន់កំពុងបានផ្សាយពេញផ្ទៃនៃស្រុកខ្មែរហើយគិតផងមុនបងនិពន្ធគិតផងមុនបងទទួលច្រៀងមតិមួយទៀតគឺបានរិះគន់ទៅលើអ្នកនិពន្ធតែម្ដងដែលកែទំនុកដើមនោះថាពេលអ្នកនិពន្ធបត់អញ្ចឹងមានអារម្មណ៍ថាមនុស្សស្រីគ្មានតម្លៃ 1% សោះត្រូវចាំថាមនុស្សស្រីគេមានតម្លៃជាកិត្តិយសត្រូវបានពិភពលោកទទួលស្គាល់ថាជាមេដានៃពិភពលោកត្រូវចេះហើយខ្ញុំទទួលស្គាល់ថាអាចមានមនុស្សស្រីដូចលោកនិពន្ធលុះត្រាណាតែប្តីធ្វើបែបផ្លូវចិត្តផ្លូវកាយប៉ុន្តែបើនាងបានប្តីល្អហើយជឿជាក់ថាគ្មានមនុស្សស្រីណាដូចលោកនិពន្ធនោះទេគឺគ្មានបាទលោកនិពន្ធថាបាទខ្ញុំនិពន្ធសំដៅលើមនុស្សស្រីខូចចិត្តទើបលួចលាក់មានថ្មីនោះវានៅក្រន់ស្ដាប់តែអត្ថន័យលោកគឺបានប្តីល្អហើយនៅតែលួចលាក់ចាមានចាប្រុសផ្សេងតបជាមួយនឹងមតិរិះគន់នេះដែរបេក្ខនារីកម្មវិធី X Factor Cambodia រដូវកាលទី1កញ្ញាវីតាបានមកសំទោសជាសាធារណៈផងដែរចំពោះកំហុសឆ្គងដោយអចេតនានេះដោយកញ្ញាប្រាប់ថាដោយសារស្រឡាញ់ចូលចិត្តបទចម្រៀងមួយនេះទើបរុកនាងដាច់ចិត្តលើកយកមកច្រៀងឡើងវិញនិងមិនមានបំណងបន្ទាបបន្ថោកតម្លៃរបស់ស្ត្រីខ្មែរនោះឡើយកញ្ញាវីតាលើកឡើងដែរថាកន្លងមករុកនាងក៏ធ្លាប់បានច្រៀង cover ជាច្រើនបទផងដែរប៉ុន្តែមិនដែរទទួលបានការរិះគន់ដោយបទចម្រៀងនេះឡើយហើយបទមុនអូនមានប្តីបងនៅឯណាក៏ជាបទចម្រៀង cover លើកចុងក្រោយរបស់នាងផងដែរកញ្ញាវីតារំពឹងទុកថាទស្សនិកជននឹងអធ្យាស្រ័យចំពោះកំហុសឆ្គងមួយនេះហើយកញ្ញាសន្យាថានឹងខិតខំបង្កើតស្នាដៃថ្មីថ្មីប្លែកប្លែកដើម្បីទាញទេពកញ្ញាដើម្បីបង្ហាញទេពកោសលក្នុងគោលបំណងលើកកម្ពស់សិល្បៈចម្រៀងផងដែរនៅពេលដែលរូបនាងចូលក្នុងផលិតកម្មថ្មីមួយនេះពេលឆាប់ឆាប់ខាងមុខនេះចាចានេះក៏កញ្ញាបានចេញមុខមកសំទោសផងដែរចំពោះការ cover នៅបទចម្រៀងមួយដែលមានចំណងជើងថាមុនអូនមានប្តីបងនៅឯណាចាដែរធ្វើឲ្យផ្ទុះការរិះគន់ជាច្រើនពីសំណាក់ចាអ្នកដែលគាត់និយមតាមដានស្ដាប់នៅបទចម្រៀងតាមបណ្ដាញសង្គមម្យ៉ាងវិញទៀតពាក់ព័ន្ធជាមួយនឹងអត្ថន័យនៃបទចម្រៀងមួយបទនេះស្ដាប់ទៅហើយគឺធ្វើឲ្យយើងមានអារម្មណ៍ថាតម្លៃរបស់មនុស្សស្រីនឹងចាគឺអមមានចាដោយសារតែការផិតក្បត់ដែលខ្លួនឯងចាមានស្វាមីដ៏ល្អហើយបាទជាទលួចលាក់មានប្រុសផ្សេងទៀតចាចំណែកខ្ញុំសូមបញ្ចប់ជាមួយនឹងព័ត៌មានខ្លីរបស់យើងតែត្រឹមប៉ុណ្ណេះចាសសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗជាបន្តទៀតនៅក្នុងពេលនេះខ្ញុំសូមអរគុណសូមជម្រាបលា